សួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបាទចង់មកនិយាយរឿងបាទពាក់ព័ន្ធនឹងការជួសជុល ABS បងប្អូនណាឥឡូវសូមតាមដានបាទនឹងការជួសជុលរបស់ខ្ញុំទាំងអស់គ្នាបងប្អូនណា អញ្ចឹងចង់ជម្រាបជូនបងប្អូនថាឥឡូវនេះគឺខ្ញុំបាទទទួលជួសជុល ABS បាទគ្រប់កំហូចគ្រប់លេខកូដទាំងអស់បាទខូចកម្រិតណាក៏យើងទទួលជួសជុលដែរបងប្អូនណាគឺជួសជុលបានទាំងអស់តែម្ដងបងប្អូនបាទអញ្ចឹងហើយបងប្អូនអាចទស្សនាបានបាទពីវីដេអូខ្លះខ្លះបាទអញ្ចឹងបទពិសោធន៍ខ្ញុំគឺយូរមកហើយបងប្អូនបាទគឺ10ឆ្នាំមកហើយការជួសជុលអញ្ចឹងបងប្អូនបាទមកល្មមដែលបងប្អូនទុកចិត្តបានបាទអញ្ចឹងរាល់ថ្ងៃនេះគឺខ្ញុំជួសជុលបានគ្រប់លេខកូដទៅហើយបងប្អូនបាទកាលពី10ឆ្នាំមុនយើងធ្វើបានតាមកំហុសអញ្ចឹងណាប៉ុន្តែឥឡូវនេះគឺទទួលជួសជុលទាំងអស់បងប្អូនបាទមិនថាខូចអីក៏ជួសជុលបានដែរបងប្អូនបាទខូចអីយើងដូរហ្នឹងអញ្ចឹងណាដោយសារតែដុំ ABS ហ្នឹងយើងក៏បែកជួសជុលបានខូចសូណយដូរសូណយខូចស្នប់ដូរស្នប់ខូចប្លង់សឺបណ្ដាប្លង់សឺដូរប្លង់សឺបាទតើមួយតើអញ្ចឹងណាប៉ុន្តែភាគច្រើននោះគឺមកពីដុំតារាបងប្អូនបាទដែលលេចធ្លាយសម្ពាធធ្វើឲ្យម៉ូទ័រដើរញាប់ម៉ូទ័រដើរញាប់រហូតដល់ឆេះម៉ូទ័រហ្នឹងឯងបាទហើយសួរថាហេតុអីបានប្រឹងឈ្មោះឈ្មោលបាទជួសជុល ABS បាទមូលហេតុគឺថ្លៃវិញបងប្អូនបាទខ្ញុំចូលចិត្តឈ្មោះឈ្មោលធ្វើអ្វីដែលរបស់នោះវាកម្រហើយនឹងថ្លៃអញ្ចឹងណាដើម្បីអីដើម្បីសម្រួលបាទសម្រួលការប្រើប្រាស់បងប្អូនទាំងអស់គ្នាអ្នកលក់អ្នកប្រើអ្នកជួលរថយន្តឲ្យគេបាទចឹងហើយបាទ ABS ឥឡូវនេះមានការចុះបាទអីវ៉ាន់អីដែលយើងធ្វើបានគឺចុះថ្លៃហើយបាទខ្ញុំឈ្មោះឈ្មោលជួសជុលបានជោគជ័យ100%នេះគឺដោយសារតែខ្ញុំគិតថា ABS បើយើងជួសជុលមិនទៅជួសជុលមិនបាន100%ទេគឺ ABS នឹងរឹតតែថ្លៃទៅថ្លៃទៅធ្វើឲ្យបងប្អូនអ្នកប្រើប្រាស់ក៏ដូចជាអ្នកជួលរថយន្តអ្នកលក់រថយន្តទាំងអស់បាទពិតជាមានការត្អូញត្អែមិនខានទេបាទអ្នកជិះខ្លះបងរំលោះលទ្ធភាពមានកម្រិតបើយើងជួសជុលបានចឹងទៅក៏ចំណាយតិចចឹងណាចឹងហើយបាទខ្ញុំជួសជុលបានដល់សប្តាហ៍នេះបាទដល់100%ឥឡូវនេះទៅបាទអីវ៉ាន់ធ្លាក់ចុះចឹងណាដោយសារតែក្រុមជាងពួកខ្ញុំបាទជួសជុលបាន100%ហ្នឹងឯងបាទបើសិនជាជួសជុលមិនបានវិញគឺអូយ ABS ថ្លៃខ្លាំងណាស់បងប្អូនបាទរបស់អីក៏ដោយតែកម្រហើយនឹងលក់ដាច់គឺវាឡើងថ្លៃហើយបាទអញ្ចឹងខ្ញុំស្អប់ការឡើងថ្លៃបាទស្អប់អ្វីដែលឡើងថ្លៃហួសបាទអ្នកប្រើប្រាស់បាទបងប្អូនបាទជិះព្រុសជិះ CT ជិះ HS បាទហើយបើ ABS ថ្លៃហើយសេដ្ឋកិច្ចឥឡូវនេះបាទធ្លាក់ជាសកលយ៉ាងនេះតើរំពឹងអីបាទថ្លៃថ្លៃយ៉ាងហ្នឹងអញ្ចឹងណាអញ្ចឹងបងប្អូនបាទឈប់បារម្ភទៀតទៅបងប្អូនបាទខ្ញុំធ្វើ ABS ធានាបាទចង់ធានាមួយឆ្នាំក៏បានដែរបាទតែមិនបាច់ធានាដល់អញ្ចឹងទេបាទគេថាយើងដេញជើងអីចឹងណាខ្ញុំធានាតែ3ខែខ្ញុំរកពេលសម្រាប់គ្មានផងបងប្អូនអើយខ្ញុំអត់ដេញជើងបងប្អូនជាងអីដូចគ្នាទេអញ្ចឹងខ្ញុំធានាតែ3ខែទេបាទ។